កណាជាបឋមខ្ញុំកណាអាត្មាភាពអវិខេពខមុនលឿមសូមលំអត់លំអនកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រៃទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំព្រះករុណាព្រះគុណម្ចាស់ព្រះធរានុធរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃសុក្រ10រោចខែអាសាឍឆ្នាំកលឯកសៈពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី26ខែកក្កដាឆ្នាំ2019កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ7ស្ថានីយ៍វិទ្យុទាំង7មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3 ទន្លេ FM 102.5 MHz សៀមរាបទី4 សុខា FM 89.3 MHz តាកែវទី5 សិទ្ធផលី FM 103 MHz កំពតទី6 Om TV FM 93.7 MHz ត្បូងឃ្មុំនិងទី7 Angel FM 93.7 MHz ខេត្តបន្ទាយមានជ័យហើយនឹងយើងធ្វើការ Live បន្តបន្តតាមបណ្ដាញសង្គម Facebook សូមអរគុណស្អីជួយតម្លើងផ្សេងតិចបាទសោះនេះនេះទេអត់ទេអត់ណានឹងឲ្យសូមអរគុណស្រីផ្លេចតម្លើងសំឡេងនឹងរវល់តែចង់បន្ថយសំឡេងមុនកម្មវិធីចាប់ផ្ដើមអរគុណពមុតកពតដែលបានប្រាប់សំឡេងស្ទើរកណាហើយចំពោះរាត្រីនេះយើងមានវត្តមានរបស់សក់ចូលរួមដែរនៅក្នុងកម្មវិធីយើងកណាមុននឹងផ្ដល់ឱកាសទៅបាសក់ខ្ញុំកណ្ដាលអាត្មាភាពឆ្លៀតប្រកាសកម្មវិធីបន្តិចនៅរាត្រីនេះដោយសារតែនៅវត្តសពៅមាសប្រមាណ2 3ឆ្នាំចុងក្រោយនេះក៏បានរៀបចំនៅវិធីបន់ហាបនសលាកភ័តបើតាមស្រុកខ្ញុំកណ្ដាលអាត្មាភាពគេហៅបន់កតុកតៈបន់កតុកតៈណាដល់អញ្ចឹងទៅនៅបនត្រូវពាកគេបនស្លាកភ័តអញ្ចឹងវត្តស្ពើមាសធ្វើ 3-4 ឆ្នាំកន្លងធ្វើយូរម្ដងហើយប៉ុន្តែត្រូវបានសម្រាកទៅវិញឥឡូវបនស្លាកភ័តនឹងប្រគេនដល់ព្រះសង្ឃ100អង្គនៅវត្តស្ពើមាសភ្នំពេញនឹងចម្រើនពរញាតិញោមដែលមានបំណងចង់ចូលរួមចំពោះកិច្ចបនហ្នឹងកម្មវិធីបនប្រព្រឹត្តទៅនៅថ្ងៃសៅរ៍2រោចខែស្រាបឆ្នាំកលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី17ខែសីហាខែក្រោយណាឆ្នាំ2019នឹងថ្ងៃដែលយើងជួបជុំគ្នាដំបូងវេលាម៉ោង2រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយប្រពធ្វើបទនមស្ការប្រតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងព្រះវិហារនៅក្នុងព្រះវិហារវត្តសពៅមាសណាម៉ោង 3:30 នាទីកម្មវិធីសមាធិអប់រំចិត្តនិងនិមន្តព្រះសង្ឃធម្មកថា5ព្រះអង្គសំដែងព្រះធម៌ទេសនាម៉ោងស្អែកឡើងថ្ងៃអាទិត្យជាថ្ងៃដែលយើងចាប់ផ្ដើមប្រគេនសលាកភ័ទឬក៏ចាប់ញាតិញោមទៅទទួលលោកណា300ខែស្រាបឆ្នាំកលឯកសៈពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី18ខែសីហាអញ្ចឹងកន្លងពី17ដល់18ហ្នឹងវេលាម៉ោង6ប្រគេនភ័ត្រពេលព្រឹកដល់ព្រះសង្ឃម៉ោង7នាទីជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនិងពុទ្ធបរិស័ទជាម្ចាស់សាលាកភ័ទ្រនៅព្រះវិហារប្រពៃវិធីបទនមស្ការប្រតនត្រៃសមាទានសិលនិងនិមន្តធម្មកថា2ព្រះអង្គសម្ដែងធម៌ទេសនាម៉ោង9វេលាវេសាលាកភ័ទ្រប្រគេនព្រះសង្ឃម៉ោង11ពុទ្ធបរិស័ទម្ចាស់សាលាកភ័ទ្រនិមន្តព្រះសង្ឃទទួលនៅសាលាកភ័ទ្រ
តាមទីកន្លែងរៀងរៀងខ្លួននិងឧទ្ទិសមហាបុណ្យកុសលដល់បុព្វការីជននិងផ្សាយមេត្តាចិត្តដល់សពសត្វជាកិច្ចបង្ហើយបុណ្យខ្ញុំកណ្ដាលអាត្មាភាពរំលឹករឿងបុណ្យស្លាកភពហ្នឹងអញ្ចេះញាតិញោមដែលយើងអ្នកដែលចូលរួមហ្នឹងញាតិញោមអាចនឹងនិយាយទៅតំនលោកដាច់ដាច់បើស្រុកខ្ញុំកណ្ដាលអាត្មាភាពចាំពេលនៅតូចតូចអ្នកភូមិគេហៅថាបុណ្យកតុកតៈបុណ្យតុកតៈហ្នឹងលោកមានប្រមាណក្នុងវត្តចឹងទៅជួនកាលគេមកផ្ទះគេយកមួយអង្គហើយជួនកាលទៅគេពីផ្ទះមួយអង្គចឹងទៅគេធ្វើរួមគ្នានឹងដូចគ្នាញាតិញោមអាចធ្វើអញ្ចឹងបានទៅហើយមានប្រគេនចង្ហាន់លោកតែនៅភ្នំពេញយើងអត់មានដូចនៅនោះទេដឹកលោកនិមន្តលោកទៅតាមផ្ទះឆាន់តាមផ្ទះទៅចាប់តាមលេខរៀងញាតិញោមចាប់ចំអង្គណាអង្គនោះអាស្រ័យលើញាតិញោមដល់ចឹងទៅតែនៅនេះគឺចង្ហាន់នៅរៀបនឹងវត្តមានឆ្នាំខ្លះហ្នឹងនៅក្នុងបរិវេណវត្តក្រមដើមខ្នុលក្រមដើមស្វាយដើមអីទៅញាតិញោមមន់ឆាន់មន់ទៅដាក់ឆាន់កន្លែងណាអង្គនោះឆាន់កន្លែងនោះអាស្រ័យញាតិញោមរៀបចំទៅទីធ្លាវត្តយើងមកលមោមប៉ុណ្ណឹងរៀបចំឬក៏ដាក់ទៅលើសាលាឆាន់អីចឹងទៅហ្នឹងញាតិញោមអាចចូលរួមញាតិញោមអាចតាកតងបើចង់កាន់យកមួយអង្គពីរអង្គអីដូចអ្នកដតីម្ចាស់វេនឬអ្នកទូទៅញាតិញោមអាចតាកតងទៅតាមលេខទូរស័ព្ទច្រើនប្រព័ន្ធដែរប៉ុន្តែខ្ញុំកណ្ដាលថាភាពអានតែមួយប្រព័ន្ធ2ទៅបានហើយមាន012 984 769 និងប្រព័ន្ធទី1 012 984 769ណាមានសិតតែប្រព័ន្ធសិលខាតទាំងអស់អញ្ចឹងអានតែមួយនឹងបានហើយញាតិញោមកាត់យកចុះឥឡូវប៉ុណ្ណឹងចុះប៉ុណ្ណឹងចុះប្រហែលបើថាម៉េចស្អែកខ្ញុំកណ្ដាលអាត្មាភាពនឹងរំលឹកលេខទូរស័ព្ទម្ដងទៀតដើម្បីឈានចូលទៅដល់កម្មវិធីយើងបន្តព្រោះយើងមានរឿងដែលត្រូវជជែកគ្នាដូច្នេះហើយប៉ុណ្ណឹងខាងដើមផ្ដល់ឱកាសនេះទៅបាសក់តែម្ដងហើយបងអូនមានអីចង់ធ្វើចំណាប់អារម្មណ៍ខាងដើមក៏សូមអញ្ជើញតាគណៈជាបឋមនេះខ្ញុំបកណេសុមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងសូមជម្រាបសួរបងប្អូនប្រិយមិត្តសាមណេរជនទាំងអស់ជាទីមេត្រីនៅក្នុងថ្ងៃនេះខ្ញុំបកណេចង់ងាកត្រឡប់ទៅសំណួរដែលបានឃើញកាលពីម្សិលមិញថ្ងៃអញ្ចឹងណាម្សិលមិញគណៈបានចូលរួមដែរអញ្ចឹងពីម្សិលមិញថ្ងៃហ្នឹងហើយចំណុចដែលពាក់ព័ន្ធទៅនឹងការអត់ទឹះហ្នឹងដូចគុណឆ្លើយណាទេអត់ទឹះហ៎គណៈដូចមានសំណួរហ្នឹងដែរទេអត់ទាន់បានដឹងផងមើលម្សិលមិញក៏មើលមិនអស់ដែរគណៈឥឡូវតោះទៅចាប់ដើមតោះគណៈសំណួរហ្នឹងអត់បានមើលសំណួរម្ដងទៀតតែបើជាផ្លេចខ្លះប៉ុន្តែអាចកាត់យល់ក្នុងសិក្ដីឬក៏ក្នុងនៃអ្វីដែលគាត់បានសួរណានៅប្រិមិត្តគាត់ខមមិនមកសួរមកវាពាក់ព័ន្ធទៅនឹងកិច្ចការទិសនេះបើតាមនៅក្នុងតក្កណវិភាំងនោះបាននិយាយអំពីមានប្រភេទបុគ្គលដែលត្រូវទទួលនឹងតាមរយៈអ្នកដែលចម្លងបើយើងប្រៀបធៀបទៅខ្ញុំបកណាមិនមកកន្លែងនេះមិនមែនជាអ្នកដែលត្រូវកាត់សេចក្តីថាកិច្ចការហ្នឹងវាធ្វើទៅត្រូវដល់ឬក៏មិនដល់ទេអានេះបើយើងនិយាយផ្អែកទៅតាមគម្ពីរទៅតាមគម្ពីរហ្នឹងគឺមានការនិយាយអំពីការទឹះហ្នឹងគឺវាមានមែនក៏ប៉ុន្តែសម្រាប់តែមួយប្រភេទទេប្រភេទសត្វមួយប្រភេទទេដែលទទួលបានគេហៅថាជាបតិជននោះបតិជនមានន័យថាអ្នកដែលលះលោកនេះទៅបាទកិច្ចការហ្នឹងបើយើងធ្វើការវិភាគវែងញែកទៅនៅក្នុងសេចក្តីហ្នឹងយើងនិយាយក្នុងន័យដែលតោតុនឬក៏សំអាងទៅលើកម្ពីគឺយើងអាចនិយាយអញ្ចឹងណាអញ្ចឹងអត់មានយើងអត់អាចអាកាត់បានថាតើទៅដល់ឬក៏មិនដល់យ៉ាងម៉េចទេពីព្រោះគេប្រៀបធៀបបីដូចជាអ្នកដែលចង់ផ្ញើសម្បត្តិអញ្ចឹងរឿងហ្នឹងខ្ញុំប្រកាសណាស់ធ្លាប់បាននិយាយម្ដងដែរគាត់ថានៅពេលដែលយើងមានសាច់ញាតិដែលស្លាប់ទៅកាលតែបតិជនបេតបុគ្គលនឹងមានន័យថាអ្នកដែលលះលោកនេះទៅអ្នកដែលលះលោកនេះទៅគេហៅថាបេតជនពាក្យហ្នឹងជាគុណនាមណាជាគុណសព្ទមិនមែនជានាមទេអ្នកខ្លះគាត់យល់ច្រឡំថាពាក្យហ្នឹងថាជានាម
តែនៅក្នុងនេះគឺពាក្យហ្នឹងគឺជាគុណនាមទេបាទមានន័យថាវាសម្រាប់បញ្ជាក់ន័យឬក៏បញ្ជាក់លក្ខណៈឲ្យនាមហ្នឹងឲ្យនាមថានៅពេលដែលមានបុគ្គលដែលស្លាប់ទៅគឺកិច្ចការពាក់ព័ន្ធទៅនឹងកោតទិសនេះប្រៀបបីដូចជាយើងនៅក្នុងផ្ទះរបស់យើងយើងបាត់សាច់ញាតិបាត់សាច់ញាតិម្នាក់ថាបុគ្គលកអញ្ចឹងថាបុគ្គលកអញ្ចឹងនៅក្នុងផ្ទះរបស់យើងណាដូចជាកូនចុះនិយាយឲ្យស្រួលស្ដាប់ទៅថាដូចជាកូនអញ្ចឹងគាត់បាត់ដំណឹងឲ្យសូនឆឹងស្រាប់តែថ្ងៃមួយយើងបានទទួលដំណឹងពីអ្នកដែលធ្លាប់ស្គាល់កូនរបស់យើងហ្នឹងថាគាត់រស់នៅទៅរស់នៅស្រុកសៀមដោយសារតែมันមានទំនាក់ទំនងគ្នាយើងក៏ចង់ផ្ញើសម្បត្តិផ្ញើបណ្ដាំផ្ញើសម្បត្តិហ្នឹងដើម្បីសួរសុខទុក្ខអញ្ចឹងក៏យើងបញ្ជូនសម្បត្តិហ្នឹងទៅតាមរយៈបុគ្គលម្នាក់មានន័យថាផ្ញើទៅតាមរយៈបុគ្គលទី3បើនៅក្នុងន័យអត់ទេគេថាលុះណាតែយើងធ្វើបុណ្យធ្វើកុសលហ្នឹងតាមរយៈអ្នកដែលមានសិលអ្នកដែលមានសិលលោកមិនបញ្ជាក់ថាជាភិក្ខុសង្ឃឬក៏ជាអ្នកណាទេក្នុងរឿងហ្នឹងបើទោះបីជាបុគ្គលធម្មតាដែលគាត់គ្មានសិលហ្នឹងក៏អាចធ្វើបានដែរអានេះខ្ញុំកណាញ់និយាយដើម្បីជាការប្រៀបធៀបឲ្យស្រួលយល់សិននៅពេលដែលយើងផ្ញើសម្បត្តិទៅបើសិនជាបុគ្គលដែលជាអ្នកទទួលនៅសម្បត្តិនោះអ្នកដែលយើងត្រូវផ្ញើអ្នកដែលទទួលបញ្ញាហ្នឹងគាត់ជាមនុស្សដែលស្អាតស្អំជាមនុស្សដែលស្អាតស្អំមនុស្សដែលស្មោះត្រង់សម្បត្តិហ្នឹងរមែងទៅដល់គោលដៅទៅដល់អ្នកដែលត្រូវការអ្នកដែលកំពុងរងចាំសម្បត្តិហ្នឹងគឺកូននៅកំពុងតែធ្វើការនៅប្រទេសសៀមហ្នឹងកូនហ្នឹងរមែងទទួលបានណាអញ្ចឹងវាមានទី1ពាក់ព័ន្ធទៅនឹងយើងត្រូវមានសម្បត្តិចាប់ដើមពីភាគីទី1ទៅគឺត្រូវមានសម្បត្តិផ្ញើបន្ទាប់មកត្រូវមានអ្នកដែលរងចាំទទួលនៅបញ្ញានិងភាគីចុងក្រោយហ្នឹងគឺភាគីដែលទទួលបញ្ញាគឺនិយាយនៅក្នុងន័យហ្នឹងសរុបមកគឺវាមានភាគី3ហ្នឹងដែលពាក់ព័ន្ធទៅក្នុងកិច្ចការហ្នឹងជាការប្រៀបធៀបដែលយើងនិយាយថាជាការឧទ្ទិសទានឬក៏ជាការឧទ្ទិសកុសលហ្នឹងលុះណាតែទី1ហ្នឹងបុគ្គលទាយុហ្នឹងគាត់បានធ្វើនៅទានធ្វើនៅទានដើម្បីតាំងចិត្តឧទ្ទិសទៅឲ្យអ្នកដែលស្លាប់ទៅអ្នកដែលស្លាប់ទៅនឹងមានតែមួយប្រភេទទេអានេះបើយើងនិយាយនៅក្នុងគម្ពីរដែលបានកត់ត្រាមកគឺបែបហ្នឹងគឺមានតែមួយប្រភេទទេទី2គឺអ្នកដែលមានសិលអ្នកដែលមានសិលមិនថាជាប្រសងឬក៏កុហកក៏បានដែរឲ្យតែជាអ្នកបរិសុទ្ធជាអ្នកត្រឹមត្រូវអ្នកស្មោះត្រង់ទៅអាចនឹងនាំពំនាំនៅសេចក្តីហ្នឹងឬក៏បុណ្យកុសលហ្នឹងទៅបានហើយភាគគេចុងក្រោយហ្នឹងគឺបុគ្គលដែលលះលោកនេះទៅហ្នឹងគាត់មានទីតាំងមួយគឺប្រភេទជាបេតិជនមួយពួកដែលគាត់ដូចថាមានកម្រិតស្រាលហើយអាចទទួលយកនៅការឧទ្ទិសហ្នឹងទៅបានអញ្ចឹងលុះណាតែគាត់មានគាត់ឋិតនៅកន្លែងហ្នឹងមិនបានបើគាត់នៅកន្លែងផ្សេងឬក៏ព្រំដែនផ្សេងពីហ្នឹងគឺអត់បានទេអាហ្នឹងនៅក្នុងសេចក្តីហ្នឹងប៉ុន្តែខ្ញុំកណាត់ត្រឡប់មកពាក់ព័ន្ធទៅនឹងអ្វីដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកបានសម្ដែងជាច្រើនដែលយើងបានដឹងហើយថាតកតងទៅនឹងការទទួលខុសត្រូវក្នុងជីវិតរបស់យើងរឿងកម្មនេះគឺអ្នកណាធ្វើអ្នកនោះគឺជាអ្នកទទួលរត់មានពាក្យថាកម្មគឺជាអ្នកធ្វើនៅបំណែងចែកមានន័យថាបែងចែកឲ្យសត្វលោកទៅជានេះឬក៏ទៅជានោះហ្នឹងគឺកម្មហ្នឹងឲ្យជាអ្នកកំណត់មិនមាននរណាមួយជាអ្នកកំណត់ទេមិនមែនមានន័យថាបុគ្គលហ្នឹងទៅកាត់កន្លែងនេះហេះស្បថាមានអ្វីមួយដែលគេធ្វើផ្សេងទៅដើម្បីឲ្យទៅផ្លាស់ប្ដូរស្ថានភាពរបស់បុគ្គលហ្នឹងខ្លួនឯងជាជាងបុគ្គលហ្នឹងធ្វើគឺអត់មានទេនៅក្នុងន័យហ្នឹងគឺអញ្ចឹងអញ្ចឹងខ្ញុំបកកណាចាប់អារម្មណ៍ឬក៏បកស្រាយរឿងនេះតែប៉ុណ្ណេះសិនហើយបើដូចគុណលោកចង់មានបន្ថែមអីគឺថាសូមមុនទៀតណាអត់ជាមានអីត្រូវបន្ថែមទេណាមួយក៏ធ្លាប់ធ្វើការបកស្រាយច្រើនដែលតាកតងរឿងឧទ្ទិសរឿងអីនេះហើយខាងដបងខ្មុំមិញតាកតងនឹងបញ្ហាអ៊ីនធឺណិតឥឡូវបានមកវិញហើយនឹងបានមកវិញអញ្ចឹងឲ្យអ្នកខាងដបងខ្មុំហ្នឹងបានស្ដាប់កម្មវិធីផ្ទាល់ថ្មីថ្មីចំពោះថ្ងៃហ្នឹងញាតិញោមណែចង់មានសំណួរសរសេរអីក៏សរសេរទៅចាំខ្ញុំកណ្ដាលសុខភាពឆ្លាតអានប
ប៉ុន្តែចង់បន្ថែមពីថ្ងៃមុនដែលតាកតងបាសក់គាត់បានលើកឡើងដល់ធម្មចារធម្មចារដែលគាត់តែងដឹកនាំធ្វើបុណ្យណាអញ្ចឹងចង់រំលឹកពាក្យនឹងសាជាថ្មីមែនទេតើបាសក់អីហ្នឹងបើទៅធ្វើធម្មចារគេអីតនងរូស៊ីបានទេមើលតើគឺទៀតហ្នឹងឯងកាក់កបកបហើយអាចបានpass app ជិះមួយមើលតើបើព្រមធ្វើធម្មចារធ្វើអីបបួលគេធ្វើបន់ធ្វើទៀនអីណាវាជាចំនួនមួយដែលវាស្រួលដែរតែស្រួលបាសអីនិយាយទន់ភ្លន់ប៉ុណ្ណឹងហើយបើបកយាយតាមិនបានមានតែចម្លែកនៅស្រុកមួយហ្នឹងបើគេទន់ភ្លន់ហ្នឹងគេខូចទៀតបាសអីទន់ភ្លន់អត់ខូចទេនឹករំលឹកដល់រឿងបន់រឿងដឹកនាំគ្នាធ្វើបន់តិចណាដល់អញ្ចឹងទៅជានឹកឃើញប្រហែលថ្ងៃដែលគេចេះទៅប៉ះទៅកិច្ចធម្មកថាដល់ល្បីរបស់ញាតិញោមធម្មចារផងធម្មកថាផងគេនិយាយរឿងរូស៊ីតាមការប្រមូលបុណ្យគ្នាគេនិយាយគ្នាគេពីមុនហ្នឹងយើងអ្នកនិយាយប៉ុន្តែយើងអ្នកនិយាយហ្នឹងនិយាយតាមប្រហែលជាមិនសូវជាយកចិត្តទុកដាក់មិនជាធ្ងន់នៅក្នុងខ្លួនគាត់ទេពេលគាត់ស្ដាប់ទៅហ្នឹងគណនេះព្រោះអានឹងវាជាទម្លាប់បនខ្មែរយើងភាកច្រើនផងទម្លាប់នឹងចង់និយាយថាបើសិនណាអ្នកនងល្បីអ្នកនងគេរៀងមានបនស័កឬអ្នកមានសំដីយ៉ាងម៉េចហ្នឹងក៏គេចេះតែយកទៅគិតទៅគូទៅពិចារណាទៅវិភាគដែរពេលខ្លះសំដីអត់ដឹងត្រូវផងហ្នឹងណាហើយស្ដាប់ទៅយកជាការអំបានផងហ្នឹងណាឬក៏ពេលខ្លះផងនិយាយតែសើចជេរតែមុខយាយនេះមុខយាយនោះដូចអាចគោអាចក្បៃអីហ្នឹងក៏ចេះតែសើចចេះតែត្រូវចេះតែជ្រះថ្លាអញ្ចឹងទៅតែដល់ពេលយើងនិយាយអារឿងអស់ហ្នឹងយើងនិយាយយូរយើងនិយាយត្រូវទៅទៀតយើងថាខ្លួនយើងនិយាយត្រូវព្រោះយើងមើលយើងដឹងថាពួកនោះជាអ្នកបោកទៅក្រុមរូបភាពធ្វើបន់ផងបោកក្រុមរូបភាពទេសនានឹងផងដើម្បីប្រមូលលុយយើងក៏ប្រាប់រឿងសាមញ្ញដើម្បីបើបង្ហាញថាបោកមិនបានដឹងថាបោកយើងបង្ហាញពីប្រវត្តិរបស់ព្រះពុទ្ធយើងបង្ហាញអំពីការទេសនារបស់ព្រះពុទ្ធហើយនឹងសាវកពុទ្ធតាំងពីជំនាន់នោះមកអត់មានទៅប្រមូលទៅអីហើយសឹងថារលកាប្រើពាក្យសម្ដីបនអ្នកទេសមួយចំនួននោះទៀតសតបានតែមួយសឹងថាបានមួយភាគនៃការសម្ដែងធម៌បនព្រះពុទ្ធឬសាវកពុទ្ធផងក៏ទៅចង់និយាយថាពាក្យពេចន៍ដែលព្រះអង្គបានសម្ដែងប្រោះប្រទានទូកមកពេលនោះនោះវាអត់បានយកមកអត់បានយកមកដាក់នៅលើក្រេទេសនាដើម្បីបជ្រាបទៅយេតាហ្នឹងកន្លែងហ្នឹងបើគិតសពសពទៅយេតាយើងខ្ជិះខ្ជាយច្រើនណាប្រជាពលរដ្ឋយើងរួមទាំងលោកហើយរួមទាំងញាតិញោមដែលស្ដាប់ធម៌ទៅនៅកន្លែងហ្នឹងថាអ្នកស្ដាប់កន្លែងហ្នឹងខ្ជិះខ្ជាយមែនតាមួយម៉ោងគាត់សឹងថារស់សាច់ធម៌មិនឃើញមិនបាន10នាទីផងគាត់អត់ដឹងថាយល់អំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធឬតម្លៃជីវិតប្រហែលជា10នាទីមិនបានផងអញ្ចឹងបាននៅថាគាត់ទៅអង្គុយសើចអោយគេជេរអស់រយៈពេល1ម៉ោងហ្នឹងសឹងថារោធរនឹងអត់ឃើញគណនាទៀតអញ្ចឹងបានការក្រោយពីការស្ដាប់ធម៌របស់ពួកគាត់ហើយហ្នឹងដូចជារោទៅអោយគាត់ទៅជាមនុស្សទីមនីអសំរម្យពិបាកចង់និយាយអោយទៅជាមនុស្សអ្នកដែលស្វាហាប់ក្នុងការទទួលមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមកបានហ្នឹងគឺសឹងថារោអត់ឃើញទេរោឃើញដល់អញ្ចឹងទៅបានចង់ទាញមកកន្លែងហ្នឹងតាកតួងរឿងធ្វើបន់ដឹកនាំហើយដឹងថាប្រហែលថ្ងៃគេនឹងគ្នានិយាយទៅណាធម្មចារខាងធម្មចារហ្នឹងគេនិយាយថាបកខាងនោះបកតាមរបៀបទេសនាតាមរបៀបធ្វើបន់អញ្ចឹងទៅដល់ពេលគេត្រឡប់មកគ្នាវិញគេថាឲ្យបកតាមរបៀបធ្វើបន់ប្រមូលច្រើនច្រើនហើយលមុំឈប់បានឈប់ទៅនិយាយសារភាសាអញ្ចឹងឈប់បានឈប់ទៅជាទីផ្សារដែលគេកំពុងទៅរកលុយបានឲ្យឈប់គេមិនឈប់ទេតែមុំដល់ឈប់បានឈប់ទៅបោកនឹងបោកហួសហេតុពេកអង្កាលពីមុនទេសនានៅតែជាមួយគ្នាទេទេសនាជាមួយគ្នាក្រេជួនកាលក្រេ2ជួនកាលគេ3ទៅជុំនឹងគ្នានឹងហើយវិសុខនឹងសំលេងចាក់តមុំគ្នាទៅនឹងទាំងអស់ស្រាប់ដល់ពេលចាប់ផ្ដើមប៉ះទាំងគេគេចាប់ផ្ដើមលើអាកន្លែងនឹងហើយបើយើងឃើញរូបភាពនឹងពីដំបូងមកយើងអាណិតប្រជាពលរដ្ឋយើងអណិតយេតាយើងតាំងពីដំបូងបើអណិតថាពេលដែលគាត់បានស្ដាប់ហើយគាត់បាននៅធัวអាខ្លះបានមេរៀនពុទ្ធខ្លះយល់ដឹងខ្លះណាគឺយើងក៏មិនដឹងថាម៉េចទៅយើងត្រូវអនុលោមទៅតាមនឹងទៅបើទោះជាគាត់
ខាត់លុយកាក់ឬគាត់មើលមនុស្សមិនដឹងមើលបុគ្គលមិនត្រូវមិនដឹងជាបុគ្គលពាលបុគ្គលសប្បុរសយ៉ាងម៉េចក្នុងការសេពគប់យ៉ាងហោចណាស់ក៏គាត់បានទទួលធននឯងដើម្បីយកមកអប់រំចិត្តនេះអត់អាទាំងអស់ខាត់ទាំងពេលវេលាខាត់ទាំងលុយកាក់ដល់ពេលយើងឃើញគេបោកតែប្រជាពលរដ្ឋយើងក៏ក្តីអាណិតអាសូរបានយើងលេងមកទាំងក្តៀងក្តៀងយ៉ាងខ្លាំងខ្លាំងយ៉ាងទៅបង្កើតទៅជាការធ្វើឲ្យគេខឹងសម្បាអីហ្នឹងហើយឥឡូវបានគេទៅនិយាយភាសាហ្នឹងយើងចង់និយាយថាអារបៀបដែលដឹកនាំញាតិញោមធ្វើបន់ណាញាតិញោមសាកសម័យគិតបន្តិចមើលគ្រាន់តែធ្វើបន់ណាគ្រាន់តែធ្វើបន់ណាហេតុអីក៏ចាំបាច់ទល់អានេះបបួលទៅធ្វើនេះអ្នកនោះបបួលទៅធ្វើនោះដូចបង្កើតជាលក្ខណៈរហូតដល់យើងធ្លាប់និយាយថាធ្វើបន់ជាមួយលោកស្រុកខ្មែរអត់បានបន់ណាអ្នកខ្លះហ្នឹងខំប្រមូលគ្នាប្រមូលលុយកាក់ទៅធ្វើបន់នៅខាងក្រៅគឺថាបានបន់ច្រើនជាងគ្នាទេដល់ពេលយើងយកមកគិតគូអាកន្លែងនៅអស់មើលឧទាហរណ៍អ្នកនៅកំពង់សោមគេនាំគ្នាមកធ្វើបន់នៅសៀមរាបអញ្ចឹងទៅអ្នកនៅសៀមរាបគេប្រមូលគ្នាទៅធ្វើបន់នៅកាជេះអីអញ្ចឹងទៅអ្នកនៅស្ទឹងត្រែងប្រមូលគ្នាធ្វើបន់នៅប៉ៃឡែនអីអញ្ចឹងទៅឧទាហរណ៍អង្គគេអ្នកនៅតកែវអ្នកនៅកពតកំពង់សោមគេប្រកាសប្រកាសដឹកគ្នាទៅទាំងឡានទៅធ្វើបន់នៅសិមរៀបអញ្ចឹងគ្រូកន្លែងធ្វើដល់ពេលយើងមើលឃើញថាហេតុអីបានគេប្រអល់ទៅតាមវងអញ្ចឹងគឺព្រោះតែយើងមើលឃើញថាវាមានអវ័យចម្លែកនៅលើការធ្វើនឹងឯងជាក់ស្ដែងគ្រាន់តែធ្វើបន់សោះហេតុអីបានចាប់ញាតិញោមឯនឹងចាំបាច់គេដឹកទៅចាំបាច់គេនាំទៅគ្រាន់តែធ្វើបន់សពៈថាបន់ក៏ធ្វើសេចក្តីល្អធ្វើអត់កើតហើយចាំតែធ្វើនៅនេះទៅធ្វើនៅនោះផ្លោះចុះផ្លោះឡើងតែលោកនៅក្នុងវត្តភូមិខ្លួនឯងហ្នឹងរោគអីឆាន់បានផងកំថាឡើយតថាចង្ហាន់ឲ្យសំរម្យសំបីតរោទឹកស្អាវរោទឹកស្អាវឆាន់បានផងអត់មកយកមិញមកសឹងមើលព្រឹកមិញច្រឡំយកមិញអឺមកចូលនមស្ការចប់ធ្វើសមាធិចប់ចុះមកវិញអញ្ចឹងចេះតែប៉និតមើលរូបច្រើនលុបចោល 4-5,000 រូបហើយទៅឃើញរូបតែពេលញាតិញោមនាំគ្នាភ្លុទឹកភ្លុដៃទៅធ្វើព្រះនៅពុទ្ធគរីរាប់ម៉ឺនអង្គ80,000ចោលអញ្ចឹងទៅ84,000ព្រះអង្គចោលមួយព្រះអង្គ20រូបតូចហ្នឹងហើយឃើញញាតិញោមដែលប្រមូលគ្នាទៅយកលុយកាក់ទៅធ្វើបន់នៅស្រុកក្រៅតង់កាឆេទៅហើយក៏មកឃើញរូបលោកនៅនឹងខេត្តកដាយើងនេះនៅលវអែមហ្នឹងមួយទៅដូចនៅកំពង់ស្ពឺនេះមួយទៅវត្តណាមកវត្តហ្នឹងគឺលោកឆានទឹកស្អាវមែនឆ្នាំនេះទេឆ្នាំមុនតែឥឡូវឆ្នាំនេះមិនដឹងលោកមានអីឆានហើយនៅដល់ចឹងចេះតែសង្វេគដល់រឿងហ្នឹងថាប្រជាពលរដ្ឋយើងហីហេតុអីបានលោកដែលនៅចំណុះជើងវត្តយើងស្រេចស្រាប់ហើយចិត្តស្រួលសឹងអីមិនគាត់ធ្វើមិនកើតមិនគាត់ធ្វើមិនកើតលោកនៅជាប់ផ្ទះយើងទេបើញាតិញោមចំណាយឧទាហរណ៍ថាបើញាតិញោមនៅកំពង់ស្ពឺក៏ទៅធ្វើបន់នៅសៀមរាបគ្រាន់តែចំណាយលើឡានហ្នឹងក៏4-5,000បាត់ហើយទៅមកហ្នឹងឃើញណាហើយរវល់ទៅចូលបន់នៅនោះទៀតទៅទៅរវល់ទៅដាក់លុយទេសនាឲ្យធម្មចារដែលអ្នកប្រមូលទៅបកហ្នឹងទៀតទៅឧទាហរណ៍អញ្ចឹងអស់លើមកកណូមិនក្រោម100,000ទេមើលទៅជាប់100,000ញាតិញោមកាន់ចូលវត្តយើងផ្លោទៅទិញយើងហាន់ទិញត្រៃទិញអីចំណៅកូនសិស្សហៅកបៃទិញស្អីដែលធ្វើយើងហាន់លោកបានមកវត្តយើងហើយបាត់តែញាតិញោមដឹងអត់ម៉េចបើតែចេះតែភ្លុចេះតែផ្អើលអញ្ចឹងចង់បានអាត្មាចាំពាក្យនេះបាទសក់ពាក្យអ្នកភូមិអាត្មាហ្នឹងគេថាមេម៉ាយភូមិខ្ញុំក្រមុំភូមិគេមេម៉ាយភូមិខ្ញុំក្រមុំភូមិគេបាទសក់យល់ពាក្យហ្នឹងទេអត់ដែលលឺហ្នឹងក៏អត់ដែលលឺអញ្ចឹងគេបានលឺភ្លឺភ្នែកគេចង់និយាយថាបើនិយាយពីម្នាក់នោះអន្តិតនឹងធម្មចារនឹងអ្នកដែលស្គាល់អ្នកនៅជិតនឹងភូមិណាវាជាមិនម៉ាយចង់និយាយអញ្ចឹងស្រីម្នាក់នឹងគឺថាអស់សាច់នៅភូមិនឹងហ្មងណាអស់សាច់អូយល់អឺនឹងហើយអស់សាច់ប៉ុន្តែអត់ទៅចូលដល់ភូមិគេវិញពួកអាកឡោះកឡោះអ្នកភូមិផ្សេងហ្នឹងថាវាមើលឡងហឺអញ្ចឹងវាតាមក្នុងវងក្នុងវាយវាតាមក្នុងវងវាយហើយវាសរសើរថាអូកំមុំអ្នកភូមិហ្នឹងស្អាតអូស្អាតស្គួតស្គមរុំទុំចេះទៅប៉ុន្តែដល់ពេលអ្នកភូមិយើងដែលអ្នកភូមិនារីហ្នឹងឯង
đăng tha dừng ập chia chia sai phía xa nâng về còn tinh thần ở sạch nung đăng đồ bị anh vậy bán tha ở hà lý nhưng mai và man tức á và thôi mà đa về miền à first hand second hand third hand sẽ cái áp bay tự chụp pi tự chụp bay tự chụp ha à tự chụp lấy mũi lấy pi lấy bay hay nên đăng lấy màn ở một phum nâng đặc biệt trong vật tao chia cầm mông nè phum kỳ nó pe để nhận nhôm bạn đăng pi phụ nó nghe khơi nhận nhôm chết từ tí mũi nhận nhôm mình ở đầm lầy lộ nào vật hồn ảnh hay ở từ đó chụp lộ nào vật kê nó nó kẹt kê nó đăng từ lộ kê nó là o là hột thấy nhé và nó hai bên này dướng chết từ đăng từ là o từ ho và thay mò bị vật hồn ảnh lộ mình là o giống đó nè hay ăn men kê tầm ra ăn kê tầm luôn hồn ảnh đăng tiền đào đào kê đăng là tao hay là o kê bỏ ban na cả đòi xong bay từ phụ này tê sna đừng tật nông tật tiệt tật nông thua mà cha nông nó phum từ xua phum à ăn tết thôi mà cha nâng đầu tớ hơi bỏ pan na tớ lăng tách ở tớ hoàn chẳng kệ đăng pi giờ đó có mạch đó tớ thì tớ đo phum kê pan nó phe cho nên tớ xả sao chiều mưa bụi nè thôi mà cha thôi mà anh chẳng bụi nè chẳng nè cầm ro nghĩ vô khét vô đồng bon luôn anh thôi chỉ ti tăng thống nè phe cho nên mà vậy phe cho nên nè cầm ro nè cứ cho nên là cách pi tập bon luôn anh tớ tập bon kê cho nên là tự chập đâm pi tập bon kế đại kế mình đâm pi vào vật khuôn pro ấy khuôn bậc kê này gì từ lơ cả tam sầm lên sọp sai tam khô sna sáp ôi nhận nhôm đạp hay nhận nhôm ngành tuôn là riêng em riêng ấy nâng ảnh đạp bè cái này nâng tớ thưa ơi nè nè để đạp nâng tha đạp tớ là o và sơn á là o và sơn á là o và sơn á còn té thiệt bất châu tập phun luôn anh chôm sao bán thế sưng đỉnh dây xa đè đè đôi tung chân đi ấy nâng bắt bóng tượng chân chôn thay nâng tỉ tại sao là thuộc bùa sợ ca và quân nó bắt bóng nâng tăng pi quân đọc mùi mò nâng đoàn chân tớ sẽ ngon mò rìa tự bạc nào nây sân chạp bị phân bênh tớ kì sầm đau vô tớ tư hờ nê đất đầy bà sợ nê đất đầy kì bà chăng kì bà đôi tớ ta mà mù sông ấy sáng tớ can nê đất đầy mông á chân kì vay tớ tớ kèo kì vay tớ kì bốt kì bốn xòm nê nó kì khăn cứ cần là bay hữu hiện nó khác ban cái vật tàu cần nó vinh cái tượng chùa tàu sậu kê thay thô nâng tê nâng mai trong bạch chè rương tệ tôn thật phượng bon nơi tàu chạm bạch tàu kê đợi nuông nữa đời xa nhận nhôm nâng tình chăng còn thể vô chẳng han rồi là riêng chẳng han lô tàu vọt sao hay vọt nó chật sao nữa quật phượng cát rồi hay xong kê đợi nuông nữa tàu là cái này nung cái này nung mũi tiết nhận nhôm mơ rương bon rương tầm rau ca là đập bon nhận nhôm ha tha ca đây chấm nai bon tiền nhận nhôm á ở ta ho vuột mùi bởi nhận nhôm miền ca cực cù tật đo ca riệp tục đạ bản đa lay và phía xa cho mùi ong cru trả tật ca cái nạ cam mà ca vuột ấy tớ riệp bản đa lay rư miền vuột ở miền sà la riêng sách và phía xa khnia tớ hơi nhôm ai nôm khnia thơ bon bậc ca và trăm cho năm đập bay bầm mô lưới tinh sập hờ ở đây nước dân thuộc lựa là những dân thuộc lựa lao dân thuộc từ phía xa cho mui kru chặt từ ca vọt mui chầm nuôn hay dân thuộc từ chế cho mui ở những dọa sala sen tiệt có thuộc lựa lao này thang khăn ông mui chăn nắm ai những thuộc bon bậc ca mà đong nó phùm dương nó khùm dương rư cơ sậu dương với phía xa kia tôi hơi thuộc bon bậc ca nưng phải chạy để ban mo bị ca chô ruộng bon bậc ca tiếng ba ma nưng cứ tinh sập hơi sầm rập an đạ bản đà lấy nó sậu dương này mà đong dương xã sẽ may cất mở bờ một chân nam một sậu dương bờ một ban bờ man ở tàu ho tha về một đêm một sậu bồn bậc ca rô ban cầm đọc thầy mới nữa ba son à một sậu tầng mua mà thay giao hội nát cả hai hội sập mơn tàu mà liền đấy hay cho bờ ban mà liền dương vô từ tinh sập phơi hay vô một đồng co tục đâu không bẩn là bẩn đà lây sậu dương bón nó bón là bón cho ba che mong á rồi nấu sậu dương giao hội nát mà đây sậu nam mùi khỏa nụ xe lây đấy mà và tham miền đầu chia lấy có miền là nụ chia lấy mùi đài rứ có miền vuột nương ọt đòn miền nụ chia lấy có tha tớ thạ và thom nương riệp bán cứ đại chăng rứ còn đại bản la lấy nông vuột ti và chung ti rum sậu đi chưa sả na mũi đại mỏng hơi bậc ca đòn nè sậu dương từng ó côn từng lai để riến cứ nằm khnía mà ăn sập phở một cái trái sập phở ăn ở đôi miền ca the là xa sập phở nương tiệt rô bản đa rẻ mùi tiệt tử ôi cột mơ ôi cột tự tuôn khóc trâu hai bản đa rẻ nâng bên tên tớ bản đa rẻ nâng một trâu thì chết chương kê tớ tiết đó nè anh má mơ rương bản đa rẻ đã thuộc mơ rương bản đa rẻ lại thử riêng nâng rương ở Hollywood á mặt đòn đọc bên chân lại thử riêng nâng bản đa rẻ nâng à vây đến nó không sợ phơ tiền lái đôi ớt cho lo bị cột thì
អាត្មាធ្លាប់ជួបញោមម្នាក់ដែលគាត់ជាអ្នកចាំបណ្ដាឡៃនៅបាត់ដបងនៅជិតស្លាខេតហ្នឹងហ្មងណានៅអាកន្លែងអ្នកបាញ់ទឹកហ៎ស្គាល់គាត់ទៅតោងកលនេះទៅរកគាត់អត់ឃើញបាត់ទ្វារចោលបាត់ព្រោះគាត់ទៅវត្តទៅវាបានដឹងអង្គុយជជែកជាមួយគាត់ថាសឹងថាសភៅណាចាញ់មកក៏ដឹងទាំងអស់ស្រឡាញ់មកណាអាស្រឡាញ់គាត់មកញោមហ្នឹងអត់ចាស់ចំនួនមុនចឹងមែនដល់អញ្ចឹងបានអាធ្លាប់មើលរឿងចិនមួយបាទសក់ក៏ធ្លាប់មើលដែរស្រឡាញ់ដែររឿងហ្នឹងអឺក្បាច់គុណអ្នករាជទាំង8ទិសហ៎ចាំហ៎រឿងហ្នឹងណាអឺដូចអញ្ចឹងអ្នករាជទាំង8ទិសហ៎នៅពេលដែលការប្រយុទ្ធគ្នាខ្លាំងនៅវត្តសាវលេងរវាងត្រកូលឈៀវហ្វុងហើយនឹងគោលមុខយ៉ងដែលប្រយុទ្ធខ្លាំងព្រោះអពុកបនឈៀវហ្វុងហើយនៅអពុកមុខយ៉ងនឹងនៅមានអាកំបាំងហើយពួកនោះឯងលួចចូលវត្តសាវលេងនឹងញុបញឺញាប់បំផុតលោកមកវត្តសឹងថាចាញ់មកតបតល់អត់បានទេនៅកិច្ចប្រជុំពិភពគុណនៅពេលនោះប៉ុន្តែទីបញ្ចប់ទាំងអពុកបនឈៀវហ្វុងហើយនឹងមុខយ៉ងនឹងសិតតអ្នកប្រតិកម្មក្បាច់គុណដោយសារចិត្តលោភលន់ពេកជាចុងក្រោយបានដោះស្រាយបញ្ហានោះដោយព្រះសង្ឃមួយអង្គឬដោយលោកតាមួយអង្គថាលោកតាទៅលោកអៅមួយអង្គនឹងគឺសឹងថាអត់មាននរណាស្គាល់ក្នុងវត្តទេដោយសារលោកជាបណ្ដារិយលោកជាអ្នកបោះសម្រាមហើយអ្នកថែរក្សាបណ្ដាល័យដូច្នេះហើយអ្នកណាចាញ់ពាក្យអីអ្នកថាចាញ់ក្បាច់អីលោកដឹងទាំងអស់លោកដឹងអស់ឥឡូវកន្លែងនឹងចង់លើកទឹកចិត្តថាយើងរោអ្នកដែលមានបណ្ដារិយដល់អ្នកដែលថែរក្សាសភៅនឹងឲ្យអ្នកដែលថាសភៅនឹងធ្វើម៉េចយើងសភៅច្រើនកុំដេកអប់កុំវេកក្នុងឆ្នាំងអត់ស្គាល់សម្លអត់ស្គាល់រសជាតិនៃសម្លអញ្ចឹងបណ្ដារិយនឹងរឹតតែពិសេសទៀតចាញ់កន្លែងណាក៏ដឹងដែរចាញ់កន្លែងណាក៏ដឹងបើសិនណាយើងអាចធ្វើតែប៉ុណ្ណឹងបានណាធនធានមនុស្សដែលកើតឡើងនៅទីនោះស្រេចស្រាប់មិនបាច់បបួលគ្នាដើរទូលដើរអីទេសភៅនោះហើយយេតាដូចគ្នាគាត់បានជួយជំរុញការអភិវឌ្ឍក្នុងតំបន់យើងហ្មងណាមិនចាំបាច់ញាតិញោមមើលអាកន្លែងណាដែលយើងគួរតែអនុវត្តអភិវឌ្ឍណាគួរតែអភិវឌ្ឍឲ្យបានលឿនទៅដល់សង្គមយើងគឺពួកក្មេងៗត្រូវការអានប៉ុន្តែខ្ញុំកណ្ដាលអាត្មាភាពនៅតែរំលឹកដែរបើញាតិញោមមានតែមួយយ៉ាងគឺយកតែបត្រៃបិដកដាក់ក្នុងវត្តហើយវត្តមួយមួយបត្រៃបិដកច្រើនចប់ហើយបត្រៃបិដកនេះមិនមែនជាកម្មវិធីសិក្សាឬក៏មិនមែនជាកម្រិតមួយដែលក្មេងៗដែលកំពុងរៀននឹងទទួលយកបានទេវានៅកម្រិតខុសគ្នាវាខុសព្រីកង់គ្នាដូច្នេះកន្លែងនឹងញាតិញោមគិតសាថ្មីសាឡើងវិញមើលញាតិញោមវិភាសាគ្នាមានចិត្តមានគំនិតកន្លែងនឹងមើលកុំតែអាត្មានឹងបាសក់ពេកមើលគិតឡើងដោយខ្លួនឯងបើញាតិញោមថាអីឥឡូវបានវិភាសាជាមួយនាយកសាលានៅស្រុកគាត់យកគម្រោងតាមកម្មវិធីពោជ័យជីវិតបង្កើតសាលាបង្កើតបណ្ដាល័យមួយនៅស្រុកគាត់ឥឡូវរៀបចំបនប្រកាប្រាក់ប្រចាំឆ្នាំដាក់ងាយទៅហេចង់បានកម្មលោកកម្មធីពោជ័យជីវិតឬបាសក់ទៅជួយរៀបចំអាត្មាអាត្មាអ្នកថាអាត្មាគឺស្ម័គ្រទៅជានិច្ចបាននៅថារាប់ទាំងអស់ឲ្យទៅញាតិញោមប្រាប់ទៅពេលវេលាថ្ងៃណោះអាត្មានឹងរៀបចំមិនទទួលរវល់គឺចាំទៅជួយរៀបចំកម្មធីឬទេសនាបាសក់មិនដែរបើមានគេចង់ឲ្យទៅជួយរៀបចំកន្លែងហ្នឹងអូជារឿងរីករាយហ្នឹងហើយអញ្ចឹងទៅញាតិញោមធ្វើទៅអាត្មាពីដំបូងជាមួយបាសក់អីហ្នឹងគិតថានាំគ្នាចុះទៅរៀបខ្លួនឯងប៉ុន្តែតែពីរអ្នកអីរោអ្នកដតៃជួយមិនបានហើយមកតោពីមកកន្លោះយើងនាំតួកបហាហ្នឹងហើយទ្រាំទៅជិះដល់គោលដៅមួយមួយគ្រាន់តែកពុតដេកផ្លៅដែរមកតោយើងព្រមតោយើងលឿនប្រហែលកង់នោះហើយយើងមានអ៊ូទៅអ៊ុញទៅអែទេតែនេះគឺជាការដែលចូលរួមក្នុងការអភិវឌ្ឍសង្គមយើងបងប្អូនចុះស្រាប់ពេលនៅភូមិយើងសិតតែអ្នកដែលសកម្មក្នុងការអានសភៅមានន័យថាគាត់កំពុងតែទទួលបានចំណេះដឹងយល់ដឹងជាច្រើនបងក្នុងសភៅសិតតែបណ្ឌិតឃើញណាដូច្នេះហើយញាតិញោមធ្វើអានឹងហើយគឺជាបនដល់ត្រឹមត្រូវហើយបនជានិរន្តរ៍បនញាតិញោមទៀតញាតិញោមអត់មានឱកាសនៅបានយូរប៉ុន្តែក្មេងនឹងដែលអានសភៅហើយគាត់មានចំណេះដឹងជាហូហែរហូតតទៅចឹងទៅបាទសក់មានន័យចង់ជួយថែមណាអូកន្លែងហ្នឹងកណាចង់បន្ថែមតិចដោយសារកណាក៏បានមើល Facebook ពីខាងសៀមរាបមកដែរណាណាសៀមរាបដូចគុនស្គាល់វត្តបោសាលាបឋមសិក្សាវត្តបោរៀនជាមួយគ្នានៅនឹងណាណាយើងហ្នឹងធ្លាប់ជាសិស្សនៅនឹងធ្លាប់ជាសិស្សនៅវត្តបោប៉ុន្តែសាលាបឋមហ្នឹងគឺមិនថាធ្លាប់ចូលទៅបង្ហាត់សិលធម៌នៅនឹងដែរធ្លាប់ម្ដងហ្នឹងហើយអញ្ចឹងពួកយើងសារធ្លាប់ចូលបង្ហាត់សិលអប់រំសិលធម៌នៅសាលាបឋមសិក្សាវត្តបោវត្តកសៃ
tàu tàu na nó bị cọt xa lớn nhưng còn nó tàu nát má còn tàu đẹp lại vậy thằng chiều này chiều nương ơi cọt má tàu đẹp sao đẹp sờ la bảo ma nó cứ dương ban châu rùm chấm này ở rom sai là thua nó về để dương chuyện ngay bảo hoa người nắng á nương rồi hoa dương tranh tờ ấy tao còn nó khơi nơi nơi vọt bồ nó miên chấm nói kháng chấm nói kháng xong bây giờ vật chủ nơi á chờ làm tu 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 nó bắt tay thay gọt cái màu thọt ពីសកម្មភាពនៅក្នុងនោះណាគេលបីគេលបីគេចាត់ទុកថាជាសាលាគំរូមួយរបស់ប្រទេសកម្ពុជាវាមិនមានអីចម្លែកទេសម្រាប់យើងអ្នកសៀមរាបដែលថាយើងដឹងដែលថានៅនឹងទៅដឹងហ្នឹងហើយអ្នកដែលខ្ញុំកណៃចាប់អារម្មណ៍ខ្លាំងគឺលោកគ្រូនាយកនាយករបស់សាលាបឋមសិក្សាវត្តរាជបូណាសាលាបឋមសិក្សារាជបូគាត់ជាមនុស្សដែលមានអ្វីដែលខ្ញុំកណាសង្កេតហើយនឹងមើលតាមលទ្ធផលការងាររបស់គាត់ទី1ជាមនុស្សដែលមានលក្ខណៈជាអ្នកដឹកនាំគេណាជាអ្នកដឹកនាំគាត់មានគំនិតផ្ដួចផ្ដើមគំនិតសំបីតែកម្មវិធីដែលឆ្នៃនៅក្នុងសាលាហ្នឹងក៏គាត់ជាអ្នកដាក់ដែរដូចថាត្រូវធ្វើរៀបចំផែនការយុទ្ធសាស្ត្រមិនដើម្បីធ្វើឲ្យសាលាបឋមសិក្សារាជបូរនឹងខ្លាំងមើលភាគីណាខ្លះដែលពាក់ព័ន្ធក្នុងនឹងមែនគាត់ថាមិនមែនមានតែសាលាមួយហើយអាចធ្វើឲ្យសិស្សរាប់ពាន់អ្នកនៅសាលានឹងខ្លាំងបានទេវាមានពាក់ព័ន្ធទាំងអាណាព្យាបាលពាក់ព័ន្ធទាំងការអប់រំសិលធម៌វត្តមានវត្តមានភូមិមានអីជាដើមបូកផ្សំជាមួយសាលាទៅបានធ្វើឲ្យខ្លាំងហើយចំណុចចុងក្រោយដែលគាត់និយាយនោះខ្ញុំកណាចាប់បានគឺគាត់ថាគាត់ត្រៀមនឹងលក់ដីណាគាត់បើសិនជាលក់ដាច់គាត់យកលុយប្រជា10,000 ដុល្លារហ្នឹងដើម្បីទៅកសាងបន្ទប់ទឹកដោយសារនៅហ្នឹងខ្វះបន្ទប់ទឹកអ្វីដែលខ្ញុំកណាចង់លើកអំពីគាត់យកមកនិយាយនៅក្នុងថ្ងៃនេះខ្ញុំកណាចង់សង្កត់ធ្ងន់ទៅលើភាពជាអ្នកដឹកនាំរបស់មនុស្សម្នាក់ម្នាក់ណាអាការដឹកនាំនេះវាធ្វើឲ្យមានលទ្ធផលជាវិជ្ជមានធ្វើឲ្យមានការផ្លាស់ប្ដូរអ្នកដឹកនាំល្អនៅក្នុងកម្រិតមិនថាភូមិឬក៏ស្រុកឬក៏ខេត្តទេឬក៏វត្តអារាមទេតែបញ្ហាហ្នឹងគឺអាបញ្ហាដំបូងគឺតាមរយៈអ្នកដឹកនាំតាមវត្តតាមភូមិតាមសាលាហ្នឹងដែលមិនសកម្មមិនមែនជាមនុស្សសកម្មណាចាំមើលទៅគេទៅខ្លួនឯងជាអ្នកដឹកនាំដែលមានគំនិតដូចដើមទៅជាអត់មានដូចដើមអីទាំងអស់រកតែឱកាសដើម្បីរកស៊ីវិញធ្វើមិនសាលាឬក៏វត្តរីកចម្រើនទៅធ្វើមិនរីកចម្រើនប៉ុន្តែមនុស្សដែលមានការលះបង់គាត់មកធ្វើគាត់មិនចង់ទទួលបានផលប្រយោជន៍ឯខ្លួនគាត់ទេគាត់មកធ្វើក្នុងនាមជាអ្នកដែលមានទំនួលខុសត្រូវគាត់ចង់ឃើញការរីកចម្រើនរបស់សាលាគាត់គិតគូររហូតទៅដល់ក្មេងៗសុខទុក្ខក្មេងស្រីនឹងមានផលប៉ះពាល់អីខ្លះក្មេងក្នុងមួយឆ្នាំនឹងឈប់បានតែប្រមាណដងបើសិនជាឈប់នឹងត្រូវមានសម្បត្តិពីពេទ្យមកទៀតដើម្បីបញ្ជាក់បានគាត់តាមដានណាមិនគ្រាន់តែរឿងលំលំដូចវិមានទឹកគាត់និយាយគឺជាមនុស្សដែលយកចិត្តទុកដាក់ខ្លាំងចំណុចហ្នឹងដល់ពេលឆ្លោះបញ្ចាំងមើលនៅក្នុងវិស័យខ្លះវិញដូចជាវិស័យខាងពុទ្ធសាសនាយើងអ្នកដែលដឹកនាំហ្នឹងខ្ញុំកណាជឿដោយមិនសង្ស័យថាមានអ្នកដែលដឹកនាំក៏ប៉ុន្តែដឹកនាំល្អឬមិនល្អបងប្អូនអាចពិចារណាខ្លួនឯងបានជាពិសេសអ្នកដែលដឹកនាំបងប្អូនទៅធ្វើបន់ណាណាមនុស្សដែលមិនមានគ្រាន់តែអាចអំពាវនាវគេបានអាចយកបេះដូងអ្នកគ្រប់គ្រងបានប៉ុន្តែមិនដឹងថាខ្លួនឯងត្រូវដឹកនាំទៅរកអ្វីទៅរកគោលដៅដើម្បីសង្គមទៅរកគោលដៅដើម្បីមហាជនឬក៏គោលដៅដើម្បីប្រមូលលាភប្រមូលសក្ការៈមកសម្រាប់ខ្លួនឯងអញ្ចឹងណាគាត់អាចដឹងពីគាត់កាសពិតប្រហែលជាគាត់មានគោលដៅប៉ុន្តែអ្នកមួយចំនួនហ្នឹងប្រហែលជាអត់មានគោលដៅចង់ដែរប៉ុន្តែល្ងងខ្លៅមិនដឹងទេប៉ុន្តែអ្នកមួយអ្នកខ្លះទៀតហ្នឹងគាត់មានគោលដៅតែគោលដៅដើម្បីគាត់វាមិនមែនគោលដៅដើម្បីអ្នកចូលរួមទេដូចដូចគុណមានសង្កាមកអញ្ចឹងបើបងប្អូនឬក៏លោកយាយលោកតាដែលចូលរួមនៅក្នុងកម្មវិធីបុណ្យទី1ចំណាយពេលវេលាទឹកចិត្តធនធានមានន័យថាថវិកាបើចំណាយអានឹងហើយបានស្អីមកវិញយើងចាត់ទុកថាដូចជាយករបស់ទៅដូររបស់មកអញ្ចឹងណាអត់ចាត់ទុកថាខាតទេមានរឿងអីទៅកាន់បើបានរបស់មកវិញបានការយល់មកវិញណាបើចូលរួមចំណាយលុយវាយើងថាលុយយើងអាចរកបានទេតែបើសិនយើងទៅអឺថាទៅស្ដាប់ធម៌អញ្ចឹង
ទៅទៅបានចំណេះដឹងបានគំនិតថ្មីមកអាចដោះស្រាយបញ្ហាក្នុងជីវិតឬក៏អាចដោះស្រាយចម្ងល់ខ្លួនយើងបានអានោះជារឿងរីករាយវាជាការដោះដូរសម្ភារៈយើងអាចនិយាយអញ្ចឹងចុះជាការដោះដូរគ្នាវាទទួលបានមកវិញក៏ប៉ុន្តែអាចចំណាយហើយវាអាចបានមកវិញហើយទៅរួមចំណែកក្នុងការកពូនស្រោចទឹកដាក់ជីនៅធាតបោកប្រាស់នៅក្នុងសកម្មភាពជាមនុស្សធម៌នឹងទៅទៀតវាធ្វើឲ្យអាអ្នកដឹកនាំធ្វើសកម្មភាពដែលខុសកាន់តែបានចិត្តហើយកើតនៅការប្រមាថដោយខ្លួនឯងគឺថាគ្មានថ្ងៃអ្នកដែលដឹងអារឿងនោះទេបើសិនដឹងក៏ដឹងវាមិនច្រើនដែរដឹងក៏ដឹងតិចតែមិនដឹងច្រើនបោកបានច្រើនមិនបោកបានតិចអញ្ចឹងគេអត់បញ្ហាទេអានោះគណៈលោក5លៀង10ហើយពេលនោះអ្នកដែលរងគ្រោះពិតប្រាកដគឺបងប្អូនដែលចូលរួមជាមួយនឹងដោយសារតែយើងមិនបានសិក្សាស្វែងយល់ពីអ្នកហ្នឹងណាគាត់ដោយខ្ញុំកណាបាននិយាយពីថ្ងៃមុនអញ្ចឹងថាវិថីជីវិតរបស់ពុទ្ធបរិស័ទជាមួយនឹងព្រះសង្ឃចំណេះដឹងដែលគាត់បានស្ដាប់អំពីព្រះសង្ឃมันមានកម្រិតឲ្យជ្រាលជ្រៅទេអ្នកខ្លះស្ដាប់ទៅវត្តរាប់ឆ្នាំហើយប៉ុន្តែសួរថាលោកយាយយល់យ៉ាងម៉េចដែរឲ្យនិយាយគាត់អត់ដឹងទេគាត់អត់ដឹងថាកម្រិតណាស្អីណាឲ្យវាមានភាពភ្លឺថ្លាហើយអាចដើរតួជាអ្នកដឹកនាំឬក៏ទៅផ្លាស់ប្ដូរសហគមន៍ផ្លាស់ប្ដូរភូមិទៅពយលគេទៅដឹកនាំគេវាអត់មានទៀតមានន័យថាអាការដាក់ចិត្តស្ដាប់របស់គាត់វាស្ថិតនៅក្នុងទី1គាត់គ្រាន់តែនិយមទៅវាជាជំនឿរបស់គាត់ជំនឿទៅលើអ្នកនឹងដោយសារអ្នកនឹងគាត់ល្បីអីណាដូចមនុស្សយើងអ្នកខ្លះនៅចិត្តគ្នាឬក៏ស្គាល់គ្នាអីចឹងមិនព្យាយាមស្វែងយល់គ្រាន់តែដឹងទេគ្រាន់តែដឹងពីអូបុគ្គលហ្នឹងអញ្ចឹងប៉ុន្តែមិនស្វែងយល់ឲ្យលម្អិតថាបុគ្គលហ្នឹងវាល្អឬក៏អាក្រក់ពិតប្រាកដទេជាងកាលជឿជាក់តាមគេណាមិនបានប្រើបញ្ញារបស់ខ្លួនឯងមិនបានប្រើការត្រេះរិះពិចារណាខ្លួនឯងដើម្បីឲ្យដឹងជាក់ថាអូអ្នកហ្នឹងគឺអញ្ចឹងមែនគឺអញ្ចេះមែនអញ្ចឹងមែនតាមរយៈប្រើបញ្ញារបស់ខ្លួនឯងហ្មងយើងមិនប្រើបញ្ញារបស់ខ្លួនឯងទេយើងទៅប្រើរបស់គេដើម្បីតាមដានបុគ្គលម្នាក់ម្នាក់ត្រឡប់មករឿងភាពជាអ្នកដឹកនាំនេះនៅកន្លែងណាក៏គេទទួលស្គាល់ដែរថាវាមានតម្លៃរបស់សង្គមសម្បូរមនុស្សដែលមានគេថា leadership មានភាពជាអ្នកដឹកនាំច្រើនវាធ្វើឲ្យផ្លាស់ប្ដូរសំបីតាអាហារូបករណ៍នៅក្រៅប្រទេសដែលគេឲ្យមកនិស្សិតនៅក្នុងប្រទេសក្រីក្រដូចជាប្រទេសកម្ពុជាយើងជាដើមក៏គេផ្ដោតសំខាន់ទៅលើ leadership ដែរទោះបីជាជំនាញអីក៏ដោយគេចង់ដឹងថាតើអ្នកឯងអាចនឹងធ្វើឲ្យមានការផ្លាស់ប្ដូរអ្វីខ្លះចំពោះសង្គមអ្នកឯងគេមិនមែនឲ្យសម្រាប់តើអ្នកក្រីក្រហើយអត់ចេះក៏គេអត់ឲ្យដែរវាខុសពីអាមโนសញ្ចេតនានៃការផ្ដល់អាហារូបករណ៍នៅក្នុងស្រុកយើងដោយសារតែស្រុកយើងវាបរិបទផ្សេងវាស្ថានភាពផ្សេងប៉ុន្តែសម្រាប់ពួកលោកខាងលិចពួកអឺរ៉ុបពួកអាមេរិកហើយជាដើមហ្នឹងវាឲ្យអ្នកឯងក្រអត់ជាបញ្ហាទេប៉ុន្តែអ្នកឯងដើរមកដល់បន្ទាត់មួយគឺអ្នកឯងអាចមានគេថាមានចំណេះដឹងមានគុណសម្បត្តិគ្រប់គ្រាន់នឹងទទួលយកអាហារូបករណ៍ហ្នឹងយកចុះយកចុះពីព្រោះគេជឿជាក់ថាបើសិនជាអ្នកឯងគ្រាន់តែក្រមកទួញប្រាប់គេហើយទៅសុំអាហារូបករណ៍យំយែកគេថាណ៎ណាក៏ធ្វើបានដែរខ្ញុំក៏អាចធ្វើបានដូចតែអ្នកអញ្ចឹងដែររឿងអីខ្ញុំត្រូវឲ្យអ្នកអ្វីដែលគេចង់ឲ្យគេឲ្យអ្នកក្រប៉ិតក្រចុះប៉ុន្តែអ្នកមានសមត្ថភាពពីព្រោះបើមិនមានសមត្ថភាពឧទាហរណ៍ថាដូចអាហារូបករណ៍រៀនពេទ្យយើងអត់មានសមត្ថភាពទេយើងរៀនតែកណិតអត់ចេះទេគីមីអត់ចេះទេហើយទៅចង់សុំអាហារូបករណ៍រៀនពេទ្យបើមនោសញ្ចេតនាឲ្យអ្នកហ្នឹងនៅពេលដែលបានទៅរៀនណាអ្នកដែលអត់ចេះអាជំនាញអស់ហ្នឹងយកទៅធ្វើពេទ្យហ្នឹងគឺអន្តរាយបងមិនដឹងស្លាប់អ្នកជំងឺប្រមាណអ្នកទេពីព្រោះអាហ្នឹងវាតាក់ទងទៅនឹងបច្ចេកទេសតាក់ទងបច្ចេកទេសអញ្ចឹងវាត្រូវតែមានអញ្ចឹងយ៉ាងណាមិញអាហារូបករណ៍ផ្សេងផ្សេងគេត្រូវការសមត្ថភាពរបស់អ្នកហ្នឹងដើម្បីទទួលបានយកទៅផ្លាស់ប្ដូរតែសង្គមយើងអ្នកដែលអាចដឹកនាំគេបានវាមាន leadership មួយដែរណាភាពជាអ្នកដឹកនាំប៉ុន្តែវាបញ្ហាត្រង់ថាអ្នកដឹកនាំហ្នឹងដឹកនាំទៅធ្វើតែអញ្ចឹងធ្វើតែអញ្ចឹងដើម្បីខ្លួនឯងមានឱកាសដូរសេរីគ្រូកណាគ្រូឆាយបរិហាត់នៅសាលាចតុមុខគាត់និយាយថាតើបានធ្វើបន្តិចទៅដងដូរខ្សែក្រវ៉ាត់ដូរកង់ដូរម៉ូតូហើយមកដុល្លារអីចឹងទៅវាដើម្បីតែអញ្ចឹងវាអត់មានទៅមុខអីណាដើម្បីឲ្យសង្គមវារីកចម្រើនហ្នឹងអញ្ចឹងបាន
20 30 ឆ្នាំហើយយើងមានតែដើរថយក្រោយវាអត់មានទៅទៅកើតនឹងគេដើរទៅតែលិចរហូតនេះកណាកណាប្រកេនទៅណានេះហើយអរគុណអាត្មាចង់បន្ថែមទៀតព្រោះនៅក្នុង comment ក៏មានគេឲ្យយើងជួយបញ្ជាក់បញ្យល់រឿងបុណ្យឲ្យបានច្រើនតិចផងដែរបើនិយាយទៅណាព្រោះមើលទៅត្រូវព្យាយាមយល់រឿងបុណ្យនឹងឯងញាតិញោមយើងនឹងអាត្មាចង់បន្ថែមទៅលើបាសក់លើកឡើងមិញតេតងរឿងអ្នកដឹកនាំធ្វើបុណ្យឬអ្នកទេសនាណាយើងមិញបាសក់បញ្ជាក់អំពីរឿងគោលដៅដល់អញ្ចឹងធ្វើអាត្មានឹកឃើញហើយញាតិញោមទី1សាក់សួរខ្លួនឯងទី1សាក់សួរអ្នកដឹកនាំពីគោលដៅគណនីច្បាស់មើលថាគោលដៅនឹងថាមានអីទៅចង់តែបានបុណ្យតែមួយយ៉ាងឬទៅឋានសួគ៌នឹងប្រពន្ធសំណុំប្អូនតែមួយយ៉ាងឬក៏មិនគណនីហ្នឹងហើយព្រោះសំណុំប្អូនឥឡូវសួរជាបើសិនជាទៅប្អូនតើអ្នកណានឹងធ្វើជាប្អូនលោកគ្រូឬក៏ណាគេចាស់គ្រូអូកណាទៅតាមដែរបើកណាចង់ធ្វើប្អូនដែរគណនីហ្នឹងបើសក់ឯងអាចបានម្ចាស់គ្រូហ្នឹងមិនសង្គ្រាមវោវកានេះអត់ទេបាទស្អីបានត្រឹមអ្នកដល់កាន់កំរាលឬដាក់ឲ្យអ្នកពាក់ស្រោមជើងឲ្យប្អែនហ៎ហើយអ្នកពាក់ស្រោមជើងឲ្យប្អែនព្រោះនៅនោះប្អែនមានតែមួយឯងនឹងមិនអាចពីរបានទេព្រោះអត់មានប្អែនស្រោបប្អែនប្រឆាំងអីទេព្រោះនៅឋានប្អែនហ្នឹងនៅកុំមុនីសនៅឡើយទេអត់ទាន់ democracy អត់ទាន់ប្រជាធិបតេយ្យទេដូច្នេះអត់មានការបោះឆ្នោតជ្រើសរើសពីអ្នកពីទេវតាឬក៏សំណុំប្អូនឯកណាឆ្ងល់ដល់អ្នកចង់ទៅកើតប្អូនណាអ្នកធ្វើបនចង់ទៅកើតប្អូនគួរកើតជាខ្មែរល្អជាមកពីគាត់មិនចូលចិត្តខ្មែរទេដឹងបើនិយាយពីសិទ្ធិមនុស្សគឺមិនអត់មានអាសិទ្ធិអីស្មើភាពគ្នាប្អូននៅតែធំជាងគេតែនៅខ្មែរអត់ទៅណាដែរនៅខ្មែរសង្គមមួយដែលទីមួយប្រជាធិបតេយ្យមានការបោះឆ្នោតអីក្រាន់បើជាងប្អូនប្អូនអត់មានអាណត្តិទេនេះអាកន្លែងហ្នឹងមកពីគាត់ពេញចិត្តអញ្ចឹងហ្មងណាមិនដឹងថាមកពីគាត់ពេញចិត្តដោយខ្លួនគាត់តែម្ដងឬក៏ក្រោយពីការដាក់មនោគមវិជ្ជារបស់ម្ចាស់គ្រូមួយចំនួនហ្នឹងទៅគាត់ពេញចិត្តណាព្រោះម្ចាស់គ្រូក៏បានបញ្យល់ថាប្អូនហ្នឹងប្អូនហ្នឹងគឺមានស្រីស្នំពីរកោតច្រើនណាហើយប្អូនចាត់ការតែមួយទេសម្រាប់បានទាំងអស់អីអត់ដឹងថាតាមម្ចាស់គ្រូទេណានេះគុណកណាសុំតបទៅខមមិនតិចមើលមិញឆ្លៀតឃើញខមមិនជាបន្តបន្តឲ្យឃើញបងសរំគាត់ចូលខមមិនដែរណាចម្រើនបោកដឹងទេអីប្អូនបែរជាគាត់ចង់សម្ដៅទៅលើអាបកស្រាយពីរឿងអត់ទឹះផ្ញើសម្បត្តិអីរត់សម្បត្តិអីហ្នឹងណាហ្នឹងហើយគាត់ចង់ត្រឡប់ទៅបងវិញឯការប៉ិតទៅខ្ញុំនិយាយនៅក្នុងហ្នឹងខ្ញុំបកស្រាយជា2ដែរណាបងស្រំថាគាត់កំពុងស្ដាប់ដែរណាគឺបកស្រាយជា2នៅក្នុងន័យមួយខ្ញុំនិយាយក្នុងន័យមួយគឺប្រៀបធៀបរឿងអ្នកផ្ញើសម្បត្តិអីអញ្ចឹងទៅក្នុងន័យដែលយោងតាមគម្ពីរអាហ្នឹងខ្ញុំបានបញ្ជាក់អញ្ចឹងដែរចំណុចទី2ខ្ញុំក៏បានលើកគម្ពីរពុទ្ធភាសិតរបស់ព្រះសម្មាសម្ពុទ្ធដែរពីរឿងកម្មអ្នកដែលធ្វើគឺកម្មហ្នឹងគឺជាអ្នកចាត់ចែងខ្លួនយើងហ្មងមានន័យថាតើខ្លួនយើងធ្វើគឺខ្លួនយើងជាអ្នកទទួលហើយបើមិនយើងមិនបានធ្វើរឿងអីដែលយើងត្រូវទទួលបើយើងរងចាំតើការអត់ទឹះពីគេបុគ្គលហ្នឹងកាប់ព្រៃផងសម្លាប់សត្វផងហើយចាំតើធ្វើងាប់ទៅរងចាំឲ្យកូនហ្នឹងធ្វើបន់ដើម្បីរំដោះខ្លួនគឺអត់ទេអាហ្នឹងបើយើងវេកញែកយើងមើលទៅក្នុងពុទ្ធភាសិតគឺព្រះអង្គនិយាយអញ្ចឹងគឺកម្មង្សតិវិភេជ្ជតិកម្មហ្នឹងគឺជាអ្នកធ្វើបំណែងចែងឲ្យថោកទាបឬក៏ថ្លៃថ្នូរទៅកើតកន្លែងនេះកើតកន្លែងនោះអាហ្នឹងគឺកម្មអ្នកនោះហើយជាអ្នកធ្វើខ្លួនឯងនោះអត់មានអ្នកណាទៅធ្វើឲ្យទេណាណាអស់ហើយទៅឡប់មកអិនវិញអត់ទាន់អស់សាច់រឿងអិនទេព្រោះមិញយើងចង់និយាយថាបើនិយាយទៅដល់អិននៅឋាននៅជាន់ទី2ណាតាវតឹងអញ្ចឹងណាចតុមហារាជការទី1តាវតឹងទី2ហ្នឹងឯងតាវតឹងសាណាដល់អញ្ចឹងបើយើងនិយាយពីរបបយើងអាចសន្និដ្ឋានបានថាជារបបកុម្មុយនីសឬក៏ផ្ដាច់ការដោយសារយើងយោងទៅតាមកម្ពីដេកាមួយចំនួនឧទាហរណ៍ដូចធ្លាប់ដោះស្រាយរឿងនាងរោហេណីកណារឿងនិយាយទៅប្អូនហ្នឹងគឺផ្ដាច់ការចំហ្មងអត់មិនប្រជាធិបតេយ្យដូចសង្គមយើងណាកុម្មុយនីសផ្ដាច់ការហ្មងណាហើយសំបីតែស្រី
say say xưng là men Monaco đấy, Monaco nó món mà bật than nó, ăn mau mau vô trong được ó hay, hay đập pe chân chăng bộ quật nè, cứ quật quật bánh chật mong á, ấy cái này ngon nóng á. Nơi nơi tất cả nên đang chạy cái niệm mà chứ lỗ bà chẳng bàn hà nâng quất bánh chất mong dê dê ta ta ăn dê ta ta ăn dê thì vô mà ai tôi xin ông bán đây chia dê nè để cái nôm tớ trong tôi chia xin ông bán nè hay cứ quất bánh chất mong bị tập bốn mà lựa lăng thà ôi tôi đòi đòi vền dưỡng như lên cho bị cột nó quý chạm bị tập bốn hiên tự mọt à ơi chị đọt anh ấy ta bê chô dù dù tớ và rộp ý chứ rộp cột nó nè dừng chô chô ta nè coi chị nè thắng này em mà chô tầm rong chùa nâng thử ấy đây nâng thắng mà chô chăm bong bong ná bán nâng hay ta cho anh chô chô ấy đây à coi xua mốt à bấu mì cơ bấu nó xua à tụ tụ mì cơ bấu nâng thắng nhóm có chăm bong nâng hay cho anh mà chăm màn chăm ấy ý chị đọc chăm ấy hay ở tên đó đó à thế ô anh sợ đài nà vâng cho anh nó rồi thì mùi ta anh nó rồi em cứ nông nâng cái gì chị đã về lâu cái cà phê thấy em đã từ muối nó tao từng ăn lưng chặt luôn kinh dây chẳng. Tại lâu dân dây bị cô đau nè, dây cô đau nhôm luôn anh tua nhôm này để đạp nữa kì bị cho tha tàu cất chè sơn nằm em nó hay máy cất tha luôn anh nó xong bón đầm bay tàu cất sơn nằm em rất mạnh nọ. Mới cô đau nhôm thấy bản năng rất là mạnh nọ. Hay đạp hay em đánh cái này bà tha từ nàng ná tua nó mà trương bạn ở miền Nam mà rồi không được tao ấy nữa. Anh thông, anh thông anh thấy mơ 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 tả riêng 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 rồi hôm nay thì đá nó không tao đâu. À tiêu đá nó cái đằng tiêu đá từ buôn riêng cái sả lanh nông nghe sả lanh riêng rồi hôm nay chọn ngõ mà nè chẳng khỏi à bẹ nơi giờ được bạn chẳng khỏi à bẹ anh nó và đánh mặt đi hay anh ta lo sai anh nhé chả là bẹ anh nó và đánh xuống này hiện thời bẹ anh là đây bẹ anh hiện tê ô lựa chun lụm mà chả đại pì tờ tiền mày chả thay ấy anh mang dây đội lên sai con nhận nhôm sạ chả nè đáp bên dây bị cô đau thôm mà có thực thôm mà cha mua chùm luôn để dương ở buông lựa là mà là mới cô đau đầm bay cho cá chui sừng công đòi bỏ bộ cột ca chui đo sừng công dương là bao buộc cột ở lão chui bằng hai bị cột đau mà ca ọp rom nâng đôi dương dương mơ cột dễ đôi chìm mình rồi suy chủ vạn khi nâng sừng công nạp xe sai dây chân mong á hơi dây ta để cột ọp rom thì dây ta là tiền hơi dương dây đầm chơi mà đám cái ọt bằng nằm khi nhà phụ nữ ọt thè rứt tê ọt thè cột tê cái không thè tại sạc dây ta nó đó về dây tá cột bay dây tá cột chả phay tớ cột chả không chơi thay cho vui phụ nô khăng rồi dạng mạnh mạnh cứ cột chỉ vật trong cối cột cứ bán sản phẩm em tớ cột tiêu đa tiêu ấy chẳng tần bàn tay nè con trâu cột để rồi nâu chấm non cối nè bánh nhá ở tuần kê tì sao mặt tập hiệp á à bây giờ thì nó đã sai ấy ô dây tá rồi vua tê tu sập hơi để trâu ăn mình đách vô từ admin tu sập hơi rư vô sập hơi để trao ban quân an ban vô đã vua rư đã ở bàn đà lại tỷ lần trước thưa ơi bánh hát liệm mà lỡ con trao ban quân này mình tuyệt lớn na tiền đường nước bên chẳng lần trước dương mới cô đào phụ nông mở bờ thai dương phụ nông miền cô đào tích bà hai là dương lỡ là một dương miền cô đào bảy á cô đào bảy bờ sân cam thi dương tần lớn bán dương đã bảy còn dương đã cô đào tầng bảy bằng hai như khơi chứ nó chùm rung ca an hết đấy vân dương chơi tới chập vô nhung rung ca an nên mình bỏ chót thà nên cứ chơi rương sầm khăn nhận nhau bao tê mua ạ bị vượt khăng để chuyên lươn để bắt để bỏ bằng ca an cho thế dương mơ bị hộp lộ tê nát mới là Singapore này Singapore Việt Nam của an chơi dương dương này nâng này đang chẳng kế lươn dương dương thiệt Tây Van hay Tây Van chuột đồ chuột lệ mùi lệ pí ở bảo man pí nào bảy năm môn nè à lỡ chuột lệ man về rừng khán đấy rừng khán ở pí chứ ai tao mua tiếp bạn thế ngày nay miền nhô mà nè là khét anh ông sai cha là tôi buông không đấy còn còn thời gian ông sai cha nhờ châu ruộng ở thom pram mơn đem toàn bản đó như này đối với này vẫn đang cho nhận nhôm châu ruộng ở thom cam thì dương phong bậc cực tới bộ mùi thay chuột bạn nhờ bị chạy mò bạn này thật đánh bộ mùi thay ở miền này nhờ nâng chiếc ca ớt dù bỏ nhận nhôm hay lệ tu sáp để nhận nhôm chô rùm trong ca ở bộ thăm miền bì bà bồn xôn hậu sập rằm buôn hà sập rằm buôn bẹt sập rằm buôn mà phây rằm buôn hay nâng xôn cao sập rằm hà sập rằm buôn bẹt sập rằm buôn mà phây rằm buôn mà đoàn thiệt xôn hậu sập rằm buôn hà sập rằm buôn bẹt sập rằm buôn nâng mà phây rằm buôn
ើយនឹងមួយប្រព័ន្ធទៀត0955 89 89 29បើយើងសរុបទៅទាំងពីរប្រព័ន្ធនឹងដូចគ្នាទេញោមគឺខុសតែក្បាលទេមាន095និង059កន្ទុយដូចគ្នាគឺ59 89 29ដោយសារពេលវេលាអស់អញ្ចឹងជាចុងក្រោយកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពោលា